Dương đằng lái bàn miên nơi bà xa. Đồ giật thi nâng vòng kết ở tờ chiếc bồn. Lúc đằng lái bị đám bà chia bố rõt khám mai dương. Ôi tờ lưu thả miên bồn bố chia bà sọc. Mà được bồn tổng công tổng cao bà sọc nâng gương bà nư. Một tràn có con nha. Bố đòi sẽ cách đây tổng công tổng cao. Sẽ cách đây chứ đạt là ca cổ rốt nơi côn. Rồi bọc bọc và chết để bọn ông chồng này. Như chim rồi bọc bọn ông nông môi chỉ vết. Nông ca ra xa nô rồi bọc bọn ông. Phải giói đám bay ở vậy. Thật phải giói đám bay để bọn sạc sân à. Vậy thật bất thà xâm rạp tập luôn bọn ông môi. Ông ấy có mên hay. Con tế phải giói để bọn ông bàn sang. Nó cứ mình mên trăm tập luôn bọn ông thế. Và ông nhăn và giói sát sát nào ở chùm ràng. Và ông nhăn và giói sân công chiếc ở chùm ràng. Dương từng nghe rồi đó là mà nụ bù hơi rồi hốt đau là sợ cốt chẳng bút nụ từ bên mà nè. Nên chỉ ca bù phía nó là lục tặng lại. Mình ta thế còn ta bù xa nó. Và ba ấy dương có thể mà bù vinh bè. Bù xa đầm bè. Bạn xua lúc ở cha, về hả cha nó sẽ tại thật lọc bạn bố riêng hay. Tại cả bố năng về đồng mình. Và dân để xua đôi tất cả tha nó, mình tại lọc cao ấy thế. Đói trả anh tới nó. Thấy, cả đại bạn bố hay rẻ xa bố nó. Ở nơi bạn đó hốt, đó tại ọc bà chân ấy. Cứ sắp tại sự khắp đầy lòng bạ tại tiền. Rồi thăm mà đã chiết chiến đẹp bố. Mình sửa đôi cho cái kết thế. Mà sân chỉ là bố sửa đôi cho cái kết. Mà lòng mà nông nông kênh tự bố khúc kênh. Mình mang nông kênh tự nâu ấy trăm tay nhân thế. Bố ta ca bố chỉ ca lê. Tại sát lộp tầng lái lê hạ bàn bay cầm rò. Ai ca để bàn trung nô hai. Bố hai đã xa phục nô hai. Rạ xa nâu à phị xa mà cha nông nô nô thế nè. Sắc ta chỉ riêng cầm rõ. Nhưng kết mơ tới nạ bố miền tràn bài tràn giang nông lộp nâng bần tay bố chỉ xa mà nạ xạc chạc bọt nông bà sát sàn nê trâu ca ấp rôm nơi cai về cha chất nâng oi lọ bà bây ná rương lưu lúc á srei hết nâng bà chay chắc bàn bà ca mến là ai ngôi ta ca hết oi dương khơi. Nâng phânê nâng tê và tỏ tập ra nâng bánh nha. Đầm bây đọc sài, đầm bây kịch về nhê. Ở khơi một tí. Hết nâng bà cháy. Để chỉ thông mà chết sẽ xa. Ở sài phá lùi ba rồi bỏ cầm. Bọn ngày nê hay bọn xâm tay nâng kà ta nhu và tạ về tí kì ta. Bà cháu ạ đi ca chùm non cao y bà ông rồi lập nơi con bốn bà cháu ạ đi ca chùm non môn hay lục vừa thoải. Lúc mà cha hai khi ông cần nạp phô bà kên lục mà cha. Chị riêng thả. Cả ta nhu cả ta về tí ni. Ai phá lập em vì xa nà điền. Và lúc mà cha có rút ra nạp bắt. Bà ông cử môn môn để lục miên xa nạp của hoa. Nông vọt ni. Đôi của ông mà chàng quý lưu ca chúc để đông chân bị phốc. Đấy là lưu mà đông tạch dân. Vẫn đây vào lúc mà chàng mặt bàn rồi lực nực con. Rồi sạc đây khóa ca bị cha nà thế. Dương thức lẹ tới cao đi kì tràn tùm lẹ anh chàng này. Còn là tha. À thức lẹ bị lưu phnúng bị lươn chứng đào lành phnúng. Phao và khơi lươn dứt khó khăn nếp bằng tay. Phao đại lãng về phá em bị xa chiến phao đại sẽ giọt. Chứ mà lúc mà chạy thư vươn anh trâu nà tiền. Cả đại cổ rục. Chúng phụ phục và cả rạc con nẹ đại thlop miên con sang mà hời. Chứ bởi giàu. Chia sẽ cái đây sốc. Chia sẽ cái đây chùm đá anh ọc ca chiến với anh tỏ tư. Nhông cần nạc nhông có sông chun phô. Sông bắt đất tư than. Đào con bôn bè rọt tà nạ trai và thấu xạ sức nông lục. Để vấn đá ra xa đất vị thần này chắc khai tạc cao nâng ai. Cô rộp răng và xa. Cô rộp vọt ả răng.
เทวดาดาสามหาสเวตฉัตรเทวดาไอ้นาได้ทาមានสัทธมธมฤทธมธมไอ้นอเทวดาทั้งหลายโจลชรีบในเจตนาของโลกทั้งหลายได้บานជួយមកកាន់ទីនេះហើយបើលោកទាំងหลายប្រាថ្នានៅអ្វីសូមឲ្យបានសម្រេចនៅហេតុប្រាថ្នានោះវត្ថុបំណងឯណាដែលមិនក្តៅក្រហាយដល់អ្នកដតីផងមិនក្តៅក្រហាយដល់ខ្លួនឯងផងសូមឲ្យវត្ថុបំណងនោះបានសម្រេចគ្រប់បែបយ៉ាង វត្ថុឯណាដែលជាវត្ថុអបមង្គលសូមឲ្យប្រែក្លាយទៅជាវត្ថុមង្គលបើវត្ថុណាជាវត្ថុមង្គលហើយសូមឲ្យរឹងរឹកជាវត្ថុមានមង្គលមានសិរីសួស្តីទៅក្រែងលោកខ្ញុំមកកណាខ្ញុំជួបមិនអស់បរិវេណវត្តក៏ធំសំល្មមអតិថានដោយមេត្តាបារមីណាដែលបានសន្សំឲ្យបរិវេណ ដោយជុំវិញក្នុងទីនេះបរិវេណអារាមនេះទាំងមូលទោះលោកនៅទីណាកលៃណាសូមបំណាយនៃទេវានុភាពនៃព្រះបរិទ្ធញ្ញបកុលឯណាដែលចាញ់ហើយមានជ័យជំនះដោយបញ្ញាលៀបភាំងមហាទេជាងវណ្ណខេតេមហាយាសੰសព្វសត្វឯតាំងតាំងសនន្តអសេសតោអត្តប្រិឯតាំងជាតាំងបរិទ្ធតំតំបណ្ណមហេយយ៉ាងទេនុសានੰ ជាយោហន្តុបរាជិតោមិរសេនាភិកន្តាសមន្តាទ្វេតសយោជនីខន្តីមេតាវិធ្យងសេដ្ឋានិចកុមារពវៀពវេសង្សរន្តោតបច្ចៈខុងវិសោតយិបរិយាបណ្ណាទិសោតានង្ហេតាយច្ចសុខាយច្ចពុទ្ធកិច្ចចង្សោទេត្វាប្រតន្តំបណ្ណមហេណមោមេសពតេវិណង្សសូរយញ្ញពមុចថាសសីភុមោយទេវិណង្សវត្ថុលៀបភាំងពវិសតេ ជីវោសុរោចមហាលៀបភាំងសូរោរីហូកេតុចមហាលៀបភាំងសពភ័យយ៉ាងមនសន្តិសពតុខੰងមនសន្តិលក្ខណាហੰវន្តាមិសពទាសពេទេវាមង្បាលយន្តុរោគភ័យឧបទ្រពសោគ្រោះកាចអ្នកខត្តរកាចសត្វកាចមនុស្សកាចអមនុស្សកាចចូលបាននៅការរក្សា ដែលអបាយនេះហើយសូមឲ្យលោកទាំងឡាយបានដល់នៅសេចក្តីសុខប្រសាទទុកប្រសាកាឈឺថ្កាត់អូនកណែគ្រាអាយ៉ៃអូនកាយលើកដៃហើយថ្វាយបងគុំគុំត្រូវយ៉ាងណាមេត្តាខ្ញុំអាយ៉ៃប្រគុំព្រះអង្គនិមន្តតា อนโมตเนสดับธรรมนบิเสตสนาการปัญญาอนโมตเนอนโมตเนพระเจ้าพระองค์สวัสดีในสัตตะกะปนาภิกขังบังสกุลชิมวยขยมบุกนาโดยเจ้าเกิด เนโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ
Tha-sa-ta-te-nan-ta-rang Vipyam-kya-pa-karana Niyam-me-tang-pa-nchak-kan-ti-ya-rum-pa-kan-tho Kan-tho-sa-nya-kan-tho-sang-kara-kan-tho-vinyana-kan-tho Takata-mau-rum-pa-kan-tho-yang-kain-chi-rum-pa-ng-at-tay-ta-na-kata-pa-ng Tang via pan tia via ao la rikang via sokamang via hay nang via panay tang via yang tu re san de ke via tate ke chan apisanyo etwa apisa kapan twa ayang wen chate rum pakan to tan takatama vetania kan to ya ka che vetania Pai-chom-pan-na-ai-chan-ta-vi-a-pa-an-ti-a-vi-a-au-la-ri-ka-vi-a-sa-kum-ma-vi-a-hai-na-vi-a-pan-na-i-ta-vi-a-ya-do-re-san-ta-ke-vi-a-ta-te-ka-chan-na-pi-sa-yo-et-va-a-pi-sa-ng-ka-pa-t-va-a-yang-va-n-cha-ti-vi-ta-ni-a-kan-to-ta-ta-ka-ta-ma- Sanya-kan-to-ya-ka-chi-sanya-na-at-tay-ta-na-kata-pa-y Ta-vi-a-pa-an-ti-a-vi-a-au-la-ri-ka-vi-a-sa-kum-ma-vi-a-hai-na-vi-a-pa-nay-ta-vi-a-ya-do-re-san-ta-ke-vi-a-ta-te-ka-chan-na-pi-sa-yo-en-tva-a-pi-sa-ng-ka-pa-n-tva-a-ya-va-n-chi-ti-v Nya-kan-to-ta-ta-ka-ta-mau-sang-ka-ra-kan-to-ye-ke-che-sa-kha-ra-a-tay-ta-na-ka-ta-pa-chom-pa-na-ai-cha-ta-vi-a-pa-an-ti-a-vi-a-au-la-ri-ka-vi-a-sa-kum-ma-vi-a-hay-na-vi-a-pa-nay-ta-vi-a-ye-do-re-san-ta-ke-vi-a Yo-et-va-a-pi-sa-ng-ka-pa-n-tva-a-yang-va-n-cha-ti-sa-ng-ka-ra-kan-tho-ta-ta-ka-ta-ma-va-nyen-na-kan-tho-yang-ka-n-che-va-nyen-na-ng-at-tay-ta-na-ka-ta-pa-chom-pa-n-na-ng-ai-chan Ye-vi-a-au-la-ri-ka-ng-vi-a-sa-kum-ma-ng-vi-a-hay-na-ng-vi-a Panay-tang-vi-a-yang-tu-re-san-ta-ke-vi-a-ta-te-ka-chan-na-pi-sa-nyo-et-va-a-pi-sa-ng-ka-pa-t-va-a-yang-va-n-cha-ti-va-nyya-na-khan-to-a-yang-khan-ta-vi-phyang-ko-te-an-tha-ra-sa-vi-thin Vipyankya-pa-karanang-niyam-va-sam-mat-tang-ati-a-ni-cha-va-ta-sa Kara-om-pa-thoi-yat-va-minom นิโรจันตเตสังโวปัสสัมมาสัคขาอธิยานิจจาวัตสังขาราอมปาโตยัตถามิโนอมปัญเจตวานิโรจันตเตสังโวปัสสัมมาสัคขาอธิยานิจจาวัตสังขาราอมปาโตยัตถามิโนอมปัญเจตวานิโรจันตเตสัง Vopasamau-sabkhau-achirang-vatayya-kayyau-pathavang-atise-satichon-thom Nirathang-vakalang-karang-yu-usma-cha-venyyan-nang-yatya-kayyang Tatiya-se-te-ne-ra-thang-va-ka-lang-ka-rang-ya-tha-tan-de-na-ko-pa-lau-kya-vo-pa-che-te-ko-cha-rang Cha-a-yong-te-pa-ne-nang-chan-to-pa-na-ra-sao-ya-tha-doi-pra-chan-knong-thang-ai-dao-pram-ka-t-man-e-chong Pum-no-sao-doi-kao-mani-mien-ra-smai-da-rong-rương-chia-kai-vi-sa-a-nyang-sik-day-pra-na-tam-puong-ao-i-sam-ra-ch-pa
មធុរតនតយសវន្តិមេខ្ញុំប្រកណ្ណមចាស់សូមក្រមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានពុទ្ធរតនៈបឋមរតនៈប្រសង្ឃរតនៈដោយស្ដីគោរពស្ដីចាស់ឆ្លាកតក្រែងក្រៃលែងសັບសັບកាលមស្ការថ្វាយបង្គំ ចំពោះព្រះរាជាគណៈព្រះមន្ត្រីសង្ឃខេត្តព្រះមន្ត្រីសង្ឃស្រុកព្រះគ្រូធនានុក្រមព្រមទាំងគ្រូចារិកាព្រះគ្រូសោតស្ដំឆ្វេងបតិរានតិរៈគ្រប់គ្រប់ព្រះអង្គជាទីគោរពសក្ការៈធ្វើសេចក្តីរាប់អានពុះលោកអ្នកមានអាយុបានពងពុះឯកដំអភិបាលនៃគណៈអភិបាលរងខេត្តលោកប្រធានទីធម្មការនិងសាសនាខេត្តតកែវ លោកអភិបាលនៃគណៈអភិបាលស្រុកកងកម្លាំងប្រដាប់អាវុធទាំង3លោកគ្រូអ្នកគ្រូមហាបជាពុទ្ធបរិស័ទចាគណៈកម្មការអស់លោកជាអិសរាធិបតីសម្បីដើមទានប្រធានដើមប៉ុនទាំងអស់ដែលមានប្រវត្តិមាននិងវត្តមានក្នុងវេលានាទឹកថ្ងៃសុខ16ទៅ ពុទ្ធសករាជ2568ឆ្នាំចូលមកពុទ្ធសករាជ2568នាថ្ងៃ100ខែពិសាក្នុងវេលាកាលខាងមុខនេះជាទិដ្ឋីប្រកបដោយសេរីសួស្តីដែលលោកគ្រូចារិកាព្រះអង្គបានមាននៅវស្សាទសធាបញ្ញាវៀងវៃដឹកនាំកសាង នៅហោមតំកល់ព្រះអតិធិធិតរបស់ព្រះសពអតីតពុគ្រូចៅតិកាវត្តណាគឺណានៅព្រះអង្គបានអនិច្ចធម្មទៅប៉ុន្តែទោះជាប្រូបកាយរបស់ព្រះអង្គបាត់ទៅក៏ពិតមែនប៉ុន្តែស្នាដៃស្នាពហុ ដែលព្រះអង្គបានដឹកនាំមហាបជាពុទ្ធបរិស័ទកសាងឲ្យកើតឡើងនៅហេដ្ឋារចនាសម្ព័ន្ធមានកតសាលាព្រះវិហារបច្ចេកទេសរបងខ្លងទ្វារព្រមទាំងថែរក្សានៅសម្បត្តិជាគរុកុផាន់វត្តបន្សល់ទុកមកដល់ប្រជាតិការចំនួនខាងក្រោយដែលព្រះអង្គបាន ប្រកាន់យកនៅមាគានៅគោចរៈដើមរបស់ព្រះគ្រូព្រះប្រសពមុនមុនហើយអនុវត្តថែរក្សាបន្តការពារធានាបាននៅការអភិវឌ្ឍក្នុងមូលដ្ឋានវត្តផ្ទាល់ក៏ដូចជារក្សានៅវត្ថុឯណាដែលបុរាណលោកបានសាងបន្សល់ទុកមកឲ្យហើយ ព្យាយាមអភិវឌ្ឍកែខៃសម្អាតនិងបន្ថែមនៅចំណុចដែលខ្វះខាតឲ្យកាន់តែប្រសើរឡើងដោយទួយ៉ាងក្នុងថ្ងៃនេះអញ្ចឹងដោយអំណាចនៃពុទ្ធហេនប្រសិទ្ធិកតញ្ញូកតវេទីចំពោះព្រះសពបានជាកូនចៅប្រុសស្រីជាពិសេសព្រះសង្ឃដែលជាសិស្សគុណណា បានរៀបចំកសាងប្រាងតំកល់ឬក៏ហោមតំកល់ដែលល្អវិចិត្ររចនាបថខ្មែរបរមបុរាណសាងឡើងដើម្បីតំកល់តំកំតំកើងនៅព្រះអធិធិយត្របស់ព្រះទសពនៅព្រះអង្គបានពនិច្ចធម្មទៅហើយនោះយើងទាំងឡាយបានមាននៅប្រាសាទ ដោយសទ្ធានឹងបង្កើតឲ្យទៅជាបុណ្យលោកទាំងឡាយពីដើមប្រជាពលរដ្ឋខ្មែរយើងឲ្យទៅលឺថាមានបុណ្យបូជាប្រសពឬបុណ្យតំកំតំកើងប្រសពហ្នឹងគឺមនុស្សមកច្រើនកុះកុញណាស់ព្រោះដោយសេចក្តីតំកំតំកើងសេចក្តីជ្រះថ្លា ការគោរពនៅគុណរបស់បព្វជិតដែលព្រះអង្គចំណាយញើសឈាមរបស់ព្រះអង្គក្នុងមួយជីវិតក្នុងការរក្សាភ្នោះរបស់ព្រះអង្គប្រយោជន៍ដើម្បីអ្វីថាប្រយោជន៍ដើម្បីទៅប្រសាសនាអ្វីត្បិតថាសម្រាប់តែខ្លួនព្រះអង្គមួយអង្គឯងក៏មានហើយប៉ុន្តែ
ប្រយោជន៍ដែលព្រះអង្គបានសាងនោះគឺមិនមែនត្រឹមតែខ្លួនព្រះអង្គទេព្រះអង្គញ៉ាំងប្រយោជន៍សាសនាឲ្យចម្រើនព្រះអង្គញ៉ាំងប្រយោជន៍សង្គមជាតិឲ្យចម្រើនយើងទាំងងាយរយណាដែលមនុស្សបួសហើយរហូតដល់តែសកុតទាំងភ្នោះទៅវិញមកណាមានជាការពុះពៀនណាលោកទាំងឡាយមែនថាទេគ្រាន់តែបួសសោះនៅឧបបាអី យើងក៏តែមកបួសវិញមើលបួសសាទៅមើលបានសួរលោកអាចារ្យព្រះអាចារ្យហ្នឹងសឹកតែធ្លាប់បានបួសរៀនហើយតើការបួសហ្នឹងវាយ៉ាងម៉េចបើសិនជាស្រួលដូចតែគេថាហ្នឹងមិនមែនត្រឡប់ក្រោយទេដោយច្រើនទៅនោះគឺទទួលភិរៈអញ្ចឹងបានដែរ មានសម្បត្តិមួយណាគឺដែលបុរាណលោកចំណាំស្បត់របស់ខ្ញុំលួចអ្នកឯងមែនណាបើខ្ញុំលួចរបស់លោកមែនអ្នកមែនខ្ញុំសូមស្បត់កើតជាតិណាណាកើតជាស្ដេចទ្រង់រាជទ្រង់ទ្វីបធំបើមិនចឹងទេកើតជាស្រីក្រមុំក្រមុំស្អាតហើយបើសិនជាអត់ទេកើតជាគ្រីចបើកើតជាបុស្សបានបុស្សជាស្រីគ្រីចបើកើតជាគ្រូគ្រួយល្បី យើងថាសបត់អីល្អម្លេះយើងមិនល្អទេពាក្យតែចៅអតិកាជាកពូចខ្ញុំគេណាពូចខ្ញុំគេពូចសក្រេតវត្តហ្នឹងណាអ្នកណាធ្វើចៅអតិកាវត្តហ្នឹងអ្នកនឹងធ្វើខ្ញុំគេខ្ញុំយ៉ាងម៉េចដោយតែមកវត្តអារាមអញ្ចឹងណាព្យាយាមបដិសន្ធារកិច្ចជាមួយនឹងអស់លោកជាពុទ្ធបរិស័ទ ពុទ្ធបរិស័ទមានសេចក្តីជ្រះថ្លាក៏ដឹកនាំកសាងនៅសាលានៅខ្លោងទ្វារនៅសមិទ្ធផលផ្សេងៗក្នុងវត្តអញ្ចឹងទៅហើយកសាងទាំងអស់ហ្នឹងមិនមែនពុះមានកម្មសិទ្ធិជាឈ្មោះបច្ចៅអតិកាវ័នទុកចៃកូនចៃចៅឯណាបន្តអត់ទេគឺជាសម្បត្តិរបស់សាធារណប្រយោជន៍សត្វសាធប៉ុន្តែអ្នកណាអ្នកពុះពៀជាងគេគឺប្រគ្រូចៅអតិកា อาจารย์คณะกรรมการក្នុងวัดนั่งให้ជាអ្នកពុះពៀជាងគេជាងឯងនោះហើយកាលដែលបានពុះហើយរក្សាភ្នោះឲ្យនៅបានរហូតដល់តែអស់បជនទេគឺសឹកតែជាក្តីលំបាកតែទៀតព្រោះធម្មតាជាតិជាអ្នកពុះមិនស្រួលដូចតែគេគិតទេបើសិនជាអ្នកពុះស្រួលដូចតែគេគិត มันบ้านน้อมគ្នាទៅនៅអីត្រាំត្រែងហ្នឹងទេព្រោះតែការបោះជាការលះតែសັດលោកទាំងឡាយលះបានបីកម្រហើយការដែលបានត្រង់ភ្នោះហើយបោះហើយរក្សាពភ្នោះហើយរក្សានៅអភិសមាចារក្នុងភ្នោះនោះទេណាសឹកតែជារឿងកម្រយើងគិតមើលទៅអ្នកបោះ មានច្រើនបែបច្រើនយ៉ាងក្នុងលោកនឹងប៉ុន្តែពុះជាសាមណៈសក្តិបុត្រក្នុងបសាសនានេះត្រូវការអប់រំនៅកាយវិជ្ជាចិត្តនឹងឲ្យល្អប្រពៃណាលោកទាំងឡាយគិតមើលព្រះវិន័យទាំង 227 សិក្ខាបទដែលព្រះអង្គបញ្ញត្តិ 171 សិក្ខាបទនៅនឹងក្រុងរាជគ្រឹះបញ្ញត្តិ 19 សិក្ខាបទនៅនគរវេសាលីបញ្ញត្តិ 9 សិក្ខាបទនៅនគរអាលវី 9 សិក្ខាបទទៀតនៅដែនបច្ចីឯនៅ 8 សិក្ខាបទទៀតព្រះអង្គបញ្ញត្តិនៅក្នុងកោសំភីនគរ 6 សិក្ខាបទទៀតព្រះអង្គបញ្ញត្តិនៅបច្ចិនក្រាម 6 សិក្ខាបទទៀតព្រះអង្គបញ្ញត្តិ នៅនិគមចន្ទបត្ររួមទៅ 220 សិក្ខាបទបូកនឹងអធិករណធម៌ 7 ប្រការទៀតដែលសម្រាប់ឲ្យសង់បានទូមានគ្នានឹងគ្នាឲ្យបានស្គាល់នៅអបັດព្រមលះចោលនៅអបັດទៅនឹងធំជាដើមនឹងរួម 227 ចងភិក្ខុសង្ឃ ចောက်ដៃចောက်ជើងលោកសឹងតែគ្រប់យ៉ាងសិក្ខាបទហ្នឹង
đôi chỉ cho bắp đại ca mò sầm rắp chong chong ao bị khô rô nơ khăn ông áp hị sầm á chá chong ao bị khô rô nơ khăn ông phía trầm trâu sự đầy phái nô nông phía xì xa mà nạ xạ chạy bọt dương ca mò mình mên miên chùm non này ná tăng răng cho bắp bọ xong dương mơ tạ sẽ khay ở quán chất sập răm nơi bọ ông sầm đầy một bí ca cô cho khô chanh khót tạp bì là bọn vọt tư tư lông chỉ vô chết co nè xây của mông là mông là mông xây liệt vẹn mình chết được lục xong nè xong ta chanh vì vọt tư cứ trâm coi co đáy chanh ta trâm co đáy mà mục tư chướng chanh ta trâm buồn thân nọp cho vì khó mòn chướng tư tư hay càng lỡ chanh co đáy tư tư hay càng lỡ càng coi nè chết đo cả lại từ nè hạt miên nè bàn bàn chân sạch bàn chân chiêm mấy thế hãy cho đo khăn ông muộn vinh treo cả lo khlung liêm mầm bệnh nè cái cana na cho tới đo vót rồi put sát than rồi chi cua nông cột bồ chía mình đo nơ cần lùng chân thế môi chùm hiến cắt bắt mà tự cọt mùi đang đập phê chấm hiến là tôi bắt được cọt đập một phê được cọt nâng tới sao tệ chấp bắp để chỉ ca chọn chọn ở sóng thật nực nóng à thị sa mà chá đầm bay nhằng nẹt để chia thà hai ở chia thà nhằng nẹt đây mình chọn chia thà ở chia thà đầm bay phải giao dần nâng phải giao dần nâng đầm bay ấy đầm bay ở vây đầm bay thì ní ở ban nơi ca ở đà sa nơi đà sa sna nè ở cùng vùng hay bởi giáo đại sát sna đã xa ở cùng vùng nè cứ chia bởi giáo đầm bay thì ní ở ban thả chia sát sna đất nôm sạch lưu ở chân phút một tí bằng tẹ cam và được gọi ở ban đang nơi sẽ có đầy sốc thì ní ở ban nơi xong là phép lợi chất rồi bỏ sạch lưu ban ông pi con là thò rồi bỏ mình nuốt đầm bay ra xa rồi trông nửa lốp nâng để dương đằng để hai để sạt lốp từ bậc căn cho trong ngập hết sa ma chá nơi non sạch đây là ó pro hai là vậy pro hai đầm bay ra xa nơi lốp nâng pro lốp này cả láng sầm rắp sắt sắt đại sầm đầu tiên này cứ mình nuốt đằng ai đời cha hết nọ, con ta sắp mà nô nè, ba tuôn được đi nông ca trò trồng lô phong, nâng nông ca bồng plan lô phong, lô nâng mình men lô quay lô kề nâng thế, cứ lô cắt chặt cả vào nâng ai, thay đây nâng ai, bồ tát ba sự mày na, đây mà nô bọc cọp đây con là thố, bọc cọp đây mình là sạc ca miền ở prom mà về hiền thọ prom miền mà sang là cả hạ thọ prom bên nô thành đây từng lái từng đà sma thành đây từng lái đà sma giúp nâng ngay gọi đà sma cana giúp nâng ngay đà sma rồi đây đà sma cana rồi đây đà sma ai pal một nữ sẽ cái đây sóc đón mà nô sẽ lô nâng sạch nên phục hành đầy tầng bùn. Ở cả nam mà nụ bắt bóng nó còn là thua hai giúp nó ngay đai mình sẽ mở khí phải đây đai mình sẽ mở khí à các sự thiết cho đai mình sẽ mở tức đai mình sẽ mở lương đai mình sẽ mở mới bây giờ sắp ngay ấy ta nhà hàng cũng đai càng là ấy nế à lỡ còn đau ông đang cai mau bị ấy cai mau bị mình nuốt để mình nuốt bắt bằng là con là thua hết vật thô tăng ông đang thò mà chia thòi phá một bài một lần hình chân người ta tê bị chia sang cái men than chân đấy bị chia sang men than mau bị mình nuốt hoặc rõ đấy bị chia sang tham mau bị mình nuốt vô rai rồi mau bị mình nuốt cặp đây rồi mau bị mình nuốt plan đi plan đâu từ kim mi tràn từ rồng liêng
nơi sẽ tốt cả phía phần đây ấy chân môi chân tì tầng. Bọn ta xưa thà sẽ đầy bóng phần tầng ổn nâng về chia sáng kênh này dây trâu đấy. Trâu hai. Bọn ta bà cả lê ai mơ khơi nơi quên thà mà nụ đại tử thơ vương chân ta mà nụ mình còn ở thoa rồi ạ còn ở thoa. Màu phì mà nụ ạ còn ở thoa bàn tư thì មនុស្សធ្វើនៅរឿងមិនល្អអញ្ចឹងទៅប្រកាសឲ្យធម្មជាតិនឹងអាក្រក់បើតែមនុស្សធ្វើរឿងល្អធម្មជាតិក៏ល្អដែរអញ្ចឹងទង្វើដែលមនុស្សធ្វើនឹងជាទង្វើខុសនឹងហើយបានព្រះដែលមានពុទ្ធអង្គប្រកាសសម្ដែងពលបញ្ជាក់ថាកាលណាមនុស្សធ្វើរឿងខុសធម្មជាតិឲ្យផលមកយ៉ាងនឹងហើយយើងទៅស្រែកឯណា ព្រោះដំណើររបស់ធម្មជាតិឲ្យផលអាស្រ័យមនុស្សមកបែបហ្នឹងអាស្រ័យមនុស្សឲ្យផលទង្វើរបស់មនុស្សធ្វើទៅបែបហ្នឹងធម្មជាតិក៏ឲ្យផលមកវិញបែបហ្នឹងដែរហើយយើងរត់រកទីពឹងខាងនាយខាងអាយលេចកើតជើងត្បូងទីពឹងទាំងអស់ក៏មិនបានជាទីពឹងដែលផ្សេងទេទីពឹងដែលផ្សេងគឺខ្លួនមានខ្លួនជាទីពឹង ត្រៃទៀនព្រោះផ្លូវចិត្តញ៉ាំងវិបាកបដិសន្ធិឲ្យកើតមិនមែនសັດដែលទៅកើតអាស្រ័យលើដៃអាស្រ័យលើជើងអ្វីទេ សត្វដែលត្រូវកើតអាស្រ័យលើមនោជីវនចិត្តផ្ដាច់ពីមួយហើយទៅតោកមួយទៀតទើបយ៉ាងកំណត់ឲ្យកើតអញ្ចឹងសក្តិដីល្អជាទីពឹងផ្លូវកាយហើយយើងត្រូវបង្កើតខ្លួនជាទីពឹងដល់ខ្លួននោះគឺប្រព្រឹត្តនៅសក្តិដីល្អដើម្បីជាទីពឹងដល់ខ្លួនហើយមាននៅព្រះរតនត្រ័យជាទីពឹងនៅផ្លូវចិត្ត ពេលណាដែលយើងរៀបនឹងចុះតេទៅចិត្តដែលរលឹកឃើញព្រះរតនត្រ័យនោះជាចិត្តដែលបានដល់នៅសក្តិក្សេមពេលណាចិត្តបានដល់នៅសក្តិក្សេមចិត្តនោះរមែងញ៉ាំងវិបាកបដិសន្ធិឲ្យបានទៅកើតក្នុងទីដ៏ពងពោះអញ្ចឹងដូចតែថ្ងៃហ្នឹងយើងបានកសាងហោមតម្កល់ព្រះអដ្ឋិធ្វើបុណ្យឆ្លង មហាប្រសាទនេះនឹងជាការដែលបានធ្វើផ្លូវចិត្តឲ្យមានទីពឹងហ្នឹងតែព្រោះបានយកនៅចំណែកបុណ្យនៅកុសលយកមកដាក់ជាទីពឹងលោកទាំងឡាយកំពឹងអ្នកដតីច្រើនជាងពឹងខ្លួនឯងដូចខ្ញុំកណាឯងអញ្ចឹងមកមកផ្លែតហ្នឹងមានជាទីពឹងឯណាដល់អស់លោកបានយូរអង្វែងនោះ ចេញផុតទៅពីហ្នឹងទៅបាត់ទៀតអញ្ចឹងលោកទាំងឡាយគួរតែយកខ្ញុំកណាជាទីពឹងទេមិនគួរទេតែគួរយកព្រះរតនត្រ័យជាទីពឹងហើយយកខ្លួនឯងជាទីពឹងដល់ខ្លួនឯងកំដៅក្តៅណាកប់បីថែរក្សាសុខភាពពិសាទឹកឲ្យបានច្រើនហ្នឹងហើយជាទីពឹងខ្លួនឯងចេះជ្រកមលុបចេះអីអញ្ចឹងទៅ ថែរក្សាសុខភាពខ្លួនឯងកុំចាំដល់ឈឺហើយរត់ទៅរកគ្រូពេទ្យត្រូវចាប់ផ្ដើមថែរក្សាសុខភាពយើងពីឥឡូវហ្នឹងរបបអាហារចំណីចំណប់ការស្នាក់នៅស្លៀកពាក់អីទៅប្រកបដោយទំនួលខុសត្រូវគឺស្មើនឹងខ្លួនជាទីពឹងនៃខ្លួនហើយឯកណាមានខ្លួនជាទីពឹងនៃខ្លួនយើងសុខហើយយើងមិនហត់ប្របាទៅរកគេ កុំបាច់ដល់ទៅឈឺច្រើនលោកទាំងឡាយឈឺតែធ្មេញនេះណាក៏ប្របាដែរប្របាតែរោគពេទ្យដោះពេទ្យដោពេទ្យដកនាំភាពរំខានម្ដងជាពីរដងប៉ុន្តែបើយើងរក្សាធ្មេញយើងឲ្យមានសុខភាពល្អយើងមិនទៅខ្វល់រំពល់រឿងអស់ហ្នឹងទេ
ដែលមនៈមនៈសឹកតែឈឺសឹកតែលំបាកអីហើយបានចិត្តណោមគ្នារត់មកច្រើនកោះកុញយ៉ាងហ្នឹងនោះហើយបើយើងកុំឈឺទៅអត់ពិបាកទៅប្រជ្រៀតគេទេមិនចឹងព្រោះអត់កើតទុកទៅមិនពិបាកទៅប្រជ្រៀតគេទេចុះធ្វើមិនទៅថំថែរក្សាសម្រាប់ឲ្យគ្រប់គ្រាន់ទៅធ្វើសុខភាពផ្លូវចិត្តខ្លួនឯងឲ្យគ្រប់គ្រាន់នៅល្អប្រសើរទៅ ដែលសុខវិការឡើងតាមនឹងហើយមាននៅព្រះរតនត្រ័យជាទីពឹងហើយមាននៅទេវានុសតិផងយើងកុំបាត់បង់ទេវានុសភាទេវានុសតិនោះព្រោះលោកអាចារ្យប្រសង់បណាកុំម្ចាស់គ្រប់ព្រះអង្គធ្លាប់ដឹងទេថាកាលណាមនុស្សបាត់នៅសិលធម៌បាត់នៅការរលឹកចំពោះទេវតា ទេវតាទាំងឡាយកើតភាពក្តៅក្រហាយកាលណាទេវតាកើតភាពក្តៅក្រហាយអន្តរាយកើតមានដល់មនុស្សដែរយើងដូចជាព្រះបរមពោធិសត្វព្រះអង្គកើតជាតបោះអញ្ចឹងណាហើយអ្នកនគរនាំគ្នាទៅខាកស្ដោះលើព្រះតបោះរហូតដល់ទេវតាខឹង មហាមេឃបងអោផ្លៀងសត្រាវុធកំតិចមនុស្សក្នុងនគរហ្នឹងវាលែងតែអ្នកណាដែលដឹងគុណមេត្តាបិតាបំរើមេត្តាបិតារសាសិលឲ្យទាននៃចឹងទៅក្រៅពីហ្នឹងមហាមេឃបងអោផ្លៀងសត្រាដើម្បីកំតិចដល់លើធម្មជាតិមានហេតុក្នុងការចាត់ចែង មានអំណាចទៅមានអំណាចបញ្ជាធម្មជាតិទេហើយធម្មជាតិនេះកើតឡើងអំពីកម្មដែលមនុស្សបានសាងហើយកម្មហ្នឹងសិក្សាឲ្យបែបហ្នឹងធម្មជាតិឲ្យផលមកបែបហ្នឹងជាបានលោកទាំងឡាយក៏បីគិតគូរពិចារណាឲ្យមែនតើខំប្រឹងសាងសេចក្តីល្អកតញ្ញូវតវេទីលឹកគុណ បានដល់នៅព្រះរតនត្រ័យជាទីពឹងបានដល់នៅខ្លួនឯងជាទីពឹងហើយមានទេវានុសតិឲ្យបានផងទៅពីគ្រឿងទាំងអស់ហ្នឹងលោកទាំងឡាយត្រូវការដោយប្រយោជន៍ណាលោកទាំងឡាយមានសតិរលឹកឡើងចំពោះទេវានុភាពទៅអំណាចទាំងអស់ហ្នឹងមានណាលោកទាំងឡាយស្គាល់កែវហ្នឹងកែវកែវជាតួកែវ ហើយអ្នកដតីគេមានទឹកអញ្ចឹងបើយើងធ្វើជាកែវពេលដែលគេចង់ឲ្យទឹកនឹងទៅអ្នកណាបរិភោគគេចាក់ចូលកែវទៅបានប៉ុន្តែបើយើងធ្វើខ្លួនជាដីខ្សាច់ពេលដែលគេត្រូវការទឹកបរិភោគឲ្យទៅអ្នកដតីទៀតបរិភោគតើគេយកទឹកទៅចាក់លើដីខ្សាច់ទេមិនអញ្ចឹងទេមែនទេ អញ្ចឹងទេវានុភាពក៏ដូចគ្នាដែរទេវានុភាពក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងប៉ុន្តែទេវានុភាពនោះទៅអភិបាលរក្សាអ្នកដែលធ្វើខ្លួនគួរដល់គេរក្សាទៅប៉ុណ្្នឹងឯងហើយបើយើងមិនធ្វើខ្លួនឲ្យគេរក្សាផងតើគេទៅរក្សាបានដូចយ៉ាងម៉េចទុកប្រមាណ៣ដោយថា យើងចង់បានទឹកហើយយើងមិនធ្វើខ្លួនជាកែវផងហ្នឹងយើងធ្វើខ្លួនជាដីខ្សាច់គេមិនហ្នឹងភ្លឺទៅយកទឹកចាក់លើដីខ្សាច់ដែលកំពុងក្តៅហ្នឹងវាមានប្រយោជន៍អីអត់មានប្រយោជន៍អីទេប៉ុន្តែបើចាក់ទៅក្នុងកែវក៏បានជាប្រយោជន៍ចែកអ្នកនេះអ្នកនោះបរិភោគបានអញ្ចឹងយើងដូចគ្នាបើចង់ឲ្យទេវតារក្សាហើយយើងក៏បីធ្វើខ្លួនជាមនុស្សដែលមាននៅទីពឹងច្បាស់លាស់ បានដល់នៅព្រះរតនត្រ័យជាទីពឹងបានដល់នៅខ្លួនជាទីរក្សានៅខ្លួនប្រកបដល់អភិសម្មាចានិងរលឹកចំពោះទេវានុភាពជាប្រចាំគេនឹងរក្សាយើងហើយឥឡូវដូចលោកអាចារ្យដែលអញ្ជើញមកអញ្ចឹងបើប្រសង់វត្តហ្នឹងមិនទៅស្រែករកទទួលរកមកធ្វើអាចារ្យមិនបានមកធ្វើ បើគេអត់ហៅមកផងហ្នឹងបើមកគាត់តែឈរមើលពីចម្ងាយទេបើឲ្យមកជួយខ្វល់ខ្វាយខ្នះខ្នែក៏អត់ជួយដែរគាត់តែបានមើលពីចម្ងាយអញ្ចឹងទៅ
ឯបើមួយឆ្នាំដែលរលឹកទេវានោះសតិម្ដងផងមានការស្រែកឲ្យគេជួយគេមកជួយនៅវិញចឹងណាវាអត់ប្រាកដគិតអីទេរឿងអស់នឹងនោះប៉ុន្តែមែនអង្គថាគេស្រែកឲ្យគេជួយអត់ធ្វើអីសោះគយចាំតែគេជួយនោះក៏មិនកើតដែរគ្មានតែណាគេអង្គុយជួយរហូតទេមិនចឹងយូរយូរម្ដងទៅមានអាកាសអីម្ដងដល់ចាំបាច់ខ្លាំងទៅរកគេជាទីពឹងដែរតែបើងាកទៅរកគេងាកទៅរកគេលេខអីគេធុញគេដែរណាអាណាអង្គុយទៅឲ្យយើងសុំមកមិនចឹងរឿងវាស្រួលគិតទេណាស់តែយើងគិតឲ្យវាហួសដល់តែគិតឲ្យវាហួសទៅសន្និមត់ថារឿងនេះមានរឿងនេះមិនមានរឿងនេះកើតរឿងនោះមិនកើតអីចឹងទៅលោកទាំងឡាយភ្លើងមានទេលើលោកហ្នឹងសភាវៈភ្លើងហ្នឹងភ្លើងហ្នឹងនៅតែណារោភ្លើងហ្នឹងអត់ឃើញទៅទៀតបន្តតែយកទៅដឹកកេះឬប្រដាប់ប្រឆេះទៅអុជនទៀននៅបានឃើញភ្លើងនៅទៀនទៅអុជធូបនោះឃើញភ្លើងនៅធូបទៅហើយបើអត់ទេអត់តែដឹកកេះមានភ្លើងណែមើលទៅអត់ឃើញទេមានតែកេះហើយថ្មអីចឹងទៅតែគេកេះចុះឡើងបានឃើញភ្លើងយ៉ាងណាធម្មជាតិលើលោកនេះអ្វីក៏មានដែរគ្រាន់តែមិនមានហេតុនិងបច្ច័យគ្រប់គ្រាន់យើងមើលមិនឃើញពលមិនត្រូវស្ដាប់មិនឮនៅតែខ្ញុំកណាបើមិនបានមកដល់ស្រុកបាទីហ្នឹងក៏មិនដឹងថាស្រុកបាទីហ្នឹងយ៉ាងម៉េចយ៉ាងម៉េចប្រជាជនយ៉ាងម៉េចយ៉ាងម៉េចបើតោះតាហេតុព្រមបច្ច័យព្រមជួបប្រសពបានឃើញបានដឹងបានឮបានស្គាល់អញ្ចឹងរឿងណាក្នុងលោកនេះបើយើងមិនទាន់បានភពប្រសពដល់បាយទេយើងកុំអាលបដិសេធថារឿងទាំងអស់នោះមិនមានប្រយោជន៍ដោយថាផ្កាអញ្ចឹងយោបើគ្មានកម្មវិធីតុបតែងលម្អអីទេគ្មានអ្នកណាទៅចាប់អារម្មណ៍ខ្វល់ខ្វាយពីផ្កាទេតើតែមានកម្មវិធីបាននាំគ្នាខ្នះខ្នែងយកដីយកប្រាក់ទៅទិញបានកើតជាផ្កាហ្នឹងឡើយឥឡូវគេឡើងក្តីមានចំនួនឆ្លោះគ្នាឡើងក្តីគេត្រូវការអាចារ្យទៅទេអត់ទេគេទៅរកតឡាការទៅរកមេធាវីហើយជប់សពគេទៅរកតឡាការមកទេគេរកអាចារ្យរកលោកអត់ដឹងឈឺគេទៅរកគ្រូបង្រៀននេះគេមកទៅរកពេទ្យហើយពេលចង់ធ្វើតមាននៅយានជំនិះអីទៅគេទៅរកកន្លែងចាក់សាំងណារឿងលើលោកអាស្រ័យហេតុនិងបច្ច័យអញ្ចឹងបានបកកើតមិនមែនថាស្អីអង្គុយតកើតឲ្យយើងឃើញនៅភ្នែកហ្នឹងទេបន្តតែប្រើនៅបញ្ញាដើម្បីដោះស្រាយដើម្បីគិតវែកញែកឲ្យឃើញពីហេតុនិងបច្ច័យដែលជាធម្មជាតិសិសៈអាស្រ័យផលវិបាករបស់កម្មអេបុណ្យថ្ងៃនេះជាបុណ្យសម្ដែងនៅកតញ្ញូវតវេទីគឺថាបច្ចាវតិកាចំនួនក្រោយព្រះអង្គរលឹកនៅគុណបុណ្យបច្ចាវតិកាចំនួនមុនឲ្យលោកធ្វើថ្វាយលោកម្ចាស់ឲ្យខ្ញុំកណាពលប្រគិនលោកម្ចាស់ជ្រាបថាកតញ្ញូកតវេទីនេះឲ្យផលផ្អែមវិសាណាស់ទៀតបើលោកម្ចាស់គោរពប្រណិប័តព្រះអង្គគ្រូមុនមុនដែលលោកមានស្នាព្រះហស្តក្នុងវត្តនេះដោយព្រះអង្គម្ចាស់អង្គុយលើផ្កាឈូកដែលដុះចេញពីភកដែតទៅលើម្ដងតិចម្ដងតិចអញ្ចឹងប៉ុន្តែបើលោកម្ចាស់មិនបានរលឹកនឹកគុណព្រោះសក្តីខ្វះការពិចារណាទេយើងធ្លាក់ទៅក្រោមដូចជាច្រាមទម្លាក់អញ្ចឹងឯងគ្រាន់តែថាអាធ្លាក់ពីលើភ្នំវាលឿនជាងដើរឡើងភ្នំផលវាឃើញលឿនយឺតខុសគ្នាប៉ុន្តែផលដែលឡើងវាផ្អែមពិសាជាងផលដែរសយត់
ជាមកលោកម្ចាស់ធ្វើនឹងត្រូវណាស់ទេការដែលគោរពចំពោះបបការៈគុណអ្នកដែលធ្លាប់មានគុណសាងមកហើយជាប្រយោជន៍ជាសក្តិសុខជាសក្តិចម្រើនអស់កាលជាងវែងតទៅខ្ញុំកណាគិតថាប្រពន្ធនឹងទៅចោលវែងពេកក៏ខ្លាចអ្នកខាងក្រៅធន់នឹងកម្ដៅបាទនឹងទាំងស្មារណាមកទេនឹង นั่นไงตั้งไปมองประมาณตั้งบ่าวบูนพลื้ออ๋อปัญญาทอก็ฮอดประชาปุรัตก็ក្តៅเป็ดก็ฮอดจังให้บ่ខ្ញុំកណាសំដែងយូរទៅក្រែងរឹតតែក្តៅទៅទៀតតែទៅយូរទៅទៀតឥឡូវបំណងអស់លោកបានជួបហើយ ខ្ញុំកណាខ្ញុំក៏សូមជូនពរសូមប្រដស្ទិស្ថានដល់គុណបុណ្យព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិក្នុងលោកទេវតារសាដិតរាជធានីចាស់ខេត្តតកៅនឹងឯងគ្រប់ប្រាងប្រាសាទគ្រប់វត្តអារាមទេវតារសាមហាស្វេតឆ័ត្រទេវតាឯណាដែលថាមានស័កធំធំរឹតធំធំឯណោះទេវតាទាំងឡាយចូល ជ្រាបនៅចេតនារបស់លោកទាំងឡាយដែលបានជួយមកកាន់ទីនេះហើយបើលោកទាំងឡាយប្រាថ្នានៅអ្វីសូមឲ្យបានសម្រេចនៅហេតុប្រាថ្នានោះវត្ថុបំណងឯណាដែលមិនក្តៅក្រហាយដល់អ្នកដតីផងមិនក្តៅក្រហាយដល់ខ្លួនឯងផងសូមឲ្យវត្ថុបំណងនោះបានសម្រេចគ្រប់បែបយ៉ាងវត្ថុឯណាដែលជាវត្ថុអពមង្គលសូមឲ្យប្រែក្លាយទៅជាវត្ថុមង្គល បើវត្ថុណាជាវត្ថុមង្គលហើយសូមឲ្យរឹងរឹកជាវត្ថុមានមង្គលមានសិរីសួស្តីទៅក្រែងលោកខ្ញុំមកកណាខ្ញុំជួបមិនអស់បរិវេណវត្តក៏ធំសំលមអតិថានដោយមេត្តាបារមីណាដែលបានសន្សំហើយបរិវេណដោយជុំវិញក្នុងទីនេះបរិវេណអារាមនេះទាំងមូល ទោះលោកនៅទីណាកលៃណាសូមអំណាចនៃទេវានុភាពនៃព្រះប្រិតញ្ញបកុលឯណាដែលចាញ់ហើយមានជ័យជំនះដោយបញ្ញាលៀបភាំងមហាទេជាងវណ្ណខេតេមហាយាសੰសប្បសតិតាំងតាំងសនន្តអសេសតោអតប្រិតាំងចិត្តាំងប្រតន្តំបណមហេយយ៉ាងទេនុសានੰជយោហន្តុបរាជិតោមិរសេនាភិកន្តាសមន្តាទ្វេតសយោជនី ขันไตเมตตาวัฏฐังเสทวานิจฉะคุมาปะเวปะเวสังสารันตาตัปปะจะคงวิสาทิจิปริยาปันนาติสาวตานังเหตายะจะสุขายะจะปุตตะกัจจังสาวเทตวาปรัตตันตัมปะนัมเหณโมเมสัพพเตวีนังโสรยัญจะปะมุจฉะทะสะสีภุมโมจิเตวีนังวัฏโฐเลียเพียงปะวิสเต ជីវោសុគរោចមហាលៀបភាំងសោរោរិហូកេតុចមហាលៀបភាំងសពភយ៉ាងមនសន្តិសពតុខាំងមនសន្តិលក្ខណាហង្វន្តិមិសពទាសពេទេវាមង្បាលយន្តុរោគថៃឧបទ្រពសោគ្រោះកាចអ្នកខត្តរកាចសត្វកាចមនុស្សកាចអមនុស្សកាចចូលបាននៅការរក្សា ដែលអបាយនេះហើយសូមឲ្យលោកទាំងឡាយបានដល់នៅសេចក្តីសុខប្រសាទុកប្រសាកាឈឺថ្កាត់អាយ៉ាងធម្មទេសនាទេសេសាមីរិទ្ធមវសេសទេសនាសម្ដែងដោយខ្ញុំកណាអាត្មាភាពក៏សន្មតចាប់តែប៉ុណ្ណេះឯងអេវ៉ាំងសាធុសាធុសាធុ
phong sông vơi cái mốc. Nó ngay.